និយាយពីខៀវកញ្ញរិទ្ធខៀវកញ្ញរិទ្ធនិយាយពីក្មេងសម័យ generation Y ប៉ុន្តែខ្លួនឯងអ្នកកសាងអានឹងឲ្យក្មេងខ្លួនឯងពេលធ្វើរដ្ឋមន្ត្រីស៊ីផឹកសែបចុយអត់ឈប់ដល់ឥឡូវក្មេងសម័យក្រោយវាតពីខៀវកញ្ញរិទ្ធមកវាស៊ីផឹកសែបចុយដែរហើយទៅថាឲ្យវាមិនបើយើងជាចាស់ជាងគេកសាងអានឹងខៀវកញ្ញរិទ្ធមកធ្វើនឹងមានធ្វើអីកើតក្រៅពីស៊ីផឹកសែបចុយអញ្ចឹងដល់ស៊ីផឹកសែបចុយទៅអាក្មេងក្រោយវាដូចគ្នាហើយយើងទៅថាភ័យព្រួយខ្លាចគ្រោះថ្នាក់យើងធ្វើគំរូឲ្យគេអញ្ចឹងហើយពិតឬមិនពិតខៀវកញ្ញរិទ្ធណាខ្ញុំគោរពណាអូណាកាលដែលធ្វើទីប្រឹក្សាហ៊ុនសែនខ្ញុំថាមនុស្សនេះគ្រាន់បើខ្ញុំជួបម្ដងមកអាមេរិកជាមួយឡុងវិសាឡូពងផាក់ស៊ីគាត់តែសួរមួយម៉ាត់ទេអត់និយាយពេលផាក់ពេលស៊ីចំអាគាត់នេះដបធំដែរអាបើដបធំចាំមើលមានអីដបធំជាងក្បាលមែនដល់ដបធំជាងក្បាលហើយក្បាលខាងក្រោមធំជាងក្បាលខាងលើជាវាថយចុះមនុស្សយើងមានក្បាល3មនុស្សប្រុសមានក្បាល3ក្បាលមានខួរក្បាលពោះហើយនិងក្បាលក្តរកាលណាយើងយកចិត្តទុកដាក់ឲ្យវាក្បាលពោះធំយើងផាត់ហើយនឹងធ្វើឲ្យក្បាលក្តរយើងវាខ្លាំងអាក្បាលខាងលើយើងវាខ្សោយមនុស្សប្រុសវាមានក្បាល3ខៀវកញ្ញរិទ្ធតាំងពីយកចិត្តទុកដាក់នៅក្បាលពោះហើយក្បាលក្តរវាខ្សោយហើយដល់ឥឡូវបញ្ចេញមតិបារម្ភពីក្មេងជំនាន់ក្រោយ generation Y ទៅមិនរួចបើយើងកសាងឲ្យគេអញ្ចឹងហើយយើងជាមន្ត្រីចាស់យើងធ្វើគំរូឲ្យគេអញ្ចឹងហើយមកទៀតអាហ្នឹងហើយដែលខ្ញុំនិយាយពេលមុនថាខៀវកញ្ញរិទ្ធគាត់យកចិត្តទុកដាក់ពីចុងដង្ហើមចុះក្រោមគាត់មានយកចិត្តទុកដាក់ខាងលើណារៀងរាល់ពេលដែលរិះគន់ត្រូវតែមានដំណោះស្រាយបើរិះគន់អត់មានដំណោះស្រាយដូច